រដ្ឋសន្តិសុខជនជាតិមីត្រីនៅព្រឹកថ្ងៃទី1ខែកញ្ញាឆ្នាំ2022នេះលោកវ៉ាងវុនធិនអัยការរដ្ឋទូតចិនប្រចាំនៅកម្ពុជាបានអះអាងថាប្រទេសចិនបានគាំទ្រប្រទេសកម្ពុជានៅក្នុងការអភិវឌ្ឍវិស័យការពាជីវកម្មខ្លួនឲ្យកាន់តែខ្លាំងនិងទំនើបថែមទៀត លោកវ៉ាងវិនធានអាកករតតុទិនប្រចាំកម្ពុជាបានអះអាងថាប្រតិជនបានគាំទ្រប្រទេសកម្ពុជាដែលបានជឿរឿយមីគីអភិវឌ្ឍប្រទេសដែលមានភៀមម្ចាស់ការប្រំទាំងពង្រឹងនិងអភិវឌ្ឍវិស័យកាពិជារបស់ខ្លួនឲ្យកាន់តែទំនើបបន្ថែមទៀត ថ្លែងក្នុងពិធីប្រគល់នឹងទទួលចំណួយឥតសំណងជារយជនសេរីទំនើបចំនួន150គ្រឿងនឹងសំភារៈការិយាល័យមួយចំនួនរបស់ក្រសួងកាពីប្រទេសនៃសាធារណៈរបិជ្ជមានិតចិនជូនដល់ក្រសួងកាពីជាតិកម្ពុជានៅព្រឹកថ្ងៃទី1ខែកញ្ញាឆ្នាំ2022ឯកអគ្គរដ្ឋទូតចិនបានថ្លែងថាកងកម្លាំងកម្ពុជាចិនជាបងប្អូនស្គាល់ជិតស្គាល់ថ្លើមនិងរួមសករួមទុកជាមួយគ្នាហើយជាដៃគូនយោបាយទីតប៉ុន្តែធ្វើចរាន ជាពិសេសតាមរយៈកិច្ចពិភាក្សារវាងថ្នាក់ដឹកនាំគងតាប់ទាំងពីរដែលបានចូលរួមចំណែកក្នុងការអភិវឌ្ឍវិស័យយោធារបស់កម្ពុជាលោកវ៉ាងវិនធានបានលើកឡើងបញ្ថែមថាប្រទេសកម្ពុជាចិនជាអ្នកចិត្តខាងល្អមិត្តល្អដៃគូល្អហើយជាគំរូដល់តំណែងតំណងប្រទេសនិងប្រទេសដែលគោរពនិងគាំទ្រគ្នាទៅវិញទៅមកហើយមិត្តភាពកម្ពុជាចិនបានបង្កើតនិងពូនជ្រុំដោយផ្ទាល់ដៃពីថ្នាក់ដឹកនាំចំនួន២ព្រះបរមរតនកោតកម្ពុជាចិនបានឆ្លងកាត់ប្រវត្តិសាស្ត្ររងម អាចបំបីបានជាពិសេសក្រោមការយកចិត្តទុកដាក់និងជំរុញដោយផ្ stol ពីប្រធានាធិបតីចិនលូស៊ីជីនពេញនិងសម្តេចតេជោហ៊ុនសែនចិនក្នុងកម្ពុជាបានកសាងសហគមន៍ជោគវាសនារួមចិនកម្ពុជាមុនគេដែលមានសារៈសំខាន់ជាយុទ្ធសាស្ត្រប្រមទាំងពង្រឹងពង្រេចតំណែងដំណងយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយជាបន្តបន្តលោកបានគូបញ្ជាក់យ៉ាងដូចនេះថា ទ <t> ំនាក់ទំនងកម្ពុជាចិនបានបន្តការឡើងជាផ្លៃផ្ការឹតឈុបឈ ò ចំណងមិត្តភាពប្រទេសទាំងពីរបានឈានឡើងដល់កម្រិតកំពូលតំណាងឱ្យប្រជាជាតិចិនលោកស៊ូមអកុនប្រទេសកម្ពុជាបានប្រកັນខ្ជាប់នឹងមឹងម៉ាត់នៅគោលការណ៍ចិនតែមួយនិងឥទ្ធិរេកគ្រប់ត្រយយ៉ាងរឹងមាំចំពោះប្រទេសចិនការពីផលប្រយោជន៍របស់ខ្លួនលោកបញ្ជាក់ថាប្រទេសចិនគ្រប់ត្រយយ៉ាងមុតមាំចំពោះភិគីកម្ពុជាជ្រើសរើសមីគីអភិវឌ្ឍដោយមច្ចការគ្រប់ត្រយយ៉ាងមុតមាំចំពោះការពង្រឹងកងទ័ព កាបុងរង្គើនកັບជីវិតនៅក្នុងពិធីនោះសម្តេចវិជ័យសេនាតិបាញ់បានលើកណង់ថាចិនក្នុងកម្ពុជាធ្លាប់ឆ្លងកាត់នឹងទទួលរងនូវឥទ្ធិពលដ៏ខ្លាំងងើបនៃប្រវត្តិសាស្ត្ររួមទាំងអណានិគមការឈ្លានពានសង្គ្រាមរហូតដល់អង្គើប្រឡាយពុះសះទាំងអស់នេះបានធ្វើឲ្យយើងផ្ដាល់តម្លៃជាអតិបរមាដ៏សន្តិភាពនៃពិភពលោកទាំងមូលពិបាកនឹងស្វែងរក សម្ដេចបញ្ជាទេថាសម្រាប់កម្ពុជាបានយកកតាប្រវត្តិសាស្ត្រជាមូលដ្ឋានមួយសម្រាប់ឆ្លុះបញ្ចាំងអំពីគុណបុការៈរបស់ស្ថាបនិកមគ្គទេសឯកគឺសម្ដេចទេជហ៊ុនសែនព្រមទាំងប្រតិបត្តិកនៃនយោបាយដែលនាំមកនៅសន្តិភាពឯកភាពជាតិពេញលេងសិកដីសុខសេមស្ដាននិងការអភិវឌ្ឍប្រកបដោយចីរភាពមកទល់បច្ចុប្បន្ននិងទៅអនាគតបន្ថែមពីនេះសម្ដេចពិជ័យសេនាទេបាញ់បានគូបញ្ជាថាតាមនាមរាជរដ្ឋាភិបាលក្រសួងកាភិជ្ជកម្មកម្ពុជាព្រមទាំងកងយុទ្ធពលខេមរៈភូមិន្ទ មូលសូមបញ្ជាសាជាថ្មីនៅគោចម្ហងនឹងការបដិញ្ញាចិត្តយ៉ាងរឹងមាំនៅក្នុងការថែរក្សាការពៀតនិងលើកស្ទួយចំណងមាតុភិបកិច្ចសហប្រតបត្តិការនឹងការជួយគ្នាទៅវិញទៅមកសម្រាប់កម្ពុជានិងចិនដើម្បីបົບប្រសន្តិភាពស្ថិរភាពនិងវិបល្លាភិបសម្រាប់ប្រជាជាតិទាំងពីរនឹងរួមចំណៃកសាងតំបន់និងពិភពលោកប្រកបដោយភាពសក្ដិសមនឹងការគោរពផលប្រយោជន៍គ្នាទៅវិញទៅមក សម្ដេចពេជ័យសេនាតិបាញ់បានបញ្ជាក់ថាកម្ពុជាកំពុងតែទទួលបាននូវជោគជ័យធំធំជាបន្តបន្តក្នុងការកសាងឲ្យបានរឹងមាំនូវសន្តិភាពនិងភាពសក្ដិសមរមិលក្នុងសង្គមជាតិសម្រាប់តំបានក៏ដោយជាសម្រាប់ពិភពលោកទាំងមូលប៉ុន្តែក៏ជួបប្រទេសនឹងបញ្ហាប្រឈមធំធំមិនចេះចាប់មិនចេះហើយក្នុងនោះរួមមានទាំងជំងឺរាតត្បាត Covid-19 ដែលមិនទាន់ផុតរលត់នៅឡើយនឹងការជ្រៀតជ្រែកការវាយប្រហាររំលោភមកលើអធិបតេយ្យញុះញង់បំបីបំផាអិតឈប់ឆោពីសម្ណាក់អ្នកដឹក តែប្រយ័យផ្ទាល់ខ្លួននិងចូលចិត្តបំផ្លាញអ្នកតន្ត្រីតន្តឹមនឹងនេះសម្តេចបានបន្ថែមថា ឆ្លៃតបជាមួយនឹងការគម្រាមកំហែងប្រកបដោយគ្រោះថ្នាក់ទាំងនេះចិននៅកម្ពុជានៅតែរងមមជនិតក្នុងការជំនះឬការលម្បាក់និងរអសុកម្មភាពអមត់នៅក្រំស្មារដីស្នៃហាសន្តិភាពនយោបាយនីតិវិធីបដិថៃនិងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយយើងជាជាក់ថាការពនប៉ងដើម្បីបំផ្លាញសេចក្តីសុខនិងធ្វើឲ្យខូចខាតដល់មិត្តភាពកម្ពុជាចិនមុខជាតតួបាននៃការឈិចាប់និងតតួបរាជ័យនៅទីបំផុត